ប្រមិត្តជាទីមេត្រីអិនស៊ីឆាណែលបានវិលមកជួបប្រមិត្តសាជាថ្មីទៀតហើយជាមួយនឹងព័ត៌មានគួរយល់ដឹងដោយព័ត៌មានមួយនេះលើកឡើងពីការដុតធូបរបស់ខ្មែរតាំងពីបុរាណតើអ្នកគួរតែដុតធូបប៉ុន្មានសរសៃ អំពីអត្ថន័យនៃចំនួនសរសៃធូបដែលយើងតែងតែអុជទៅតាមពិធីនានាជារួមមិនមែនចេះតែដុតប្រេះផ្ដាសនោះទេព្រោះចំនួនធូបដែលយើងអុជសុទ្ធតែមានអត្ថន័យផ្សេងៗគ្នាថ្ងៃស្អែកនេះសក្រានឹងចូលមកដល់នៅវេលាម៉ោង 4:00 និងសូនសូនទីទៀតភ្លឺថ្ងៃពុទ្ធ3កើតខែពិសាត្រូវនឹងថ្ងៃទី14ខែមេសាគ្រិស្តសករាជ2061ប្រជាពលរដ្ឋខ្មែរមិនថាប្រុសមិនថាស្រីមិនថាចាស់ឬក្មេងនឹងក្រោកពីព្រលឹមដើម្បីអុជធូបទទួលទេវតាឆ្នាំថ្មីចំណែកអត្ថន័យនៃការដុតធូបរបស់ខ្មែរតាំងពីបុរាណនោះមានប្រមាណអ្វីខ្លះទី1ការអុជធូបចំនួន1សរសៃគឺតំណាងឲ្យការកើតមកមានតែមួយនិងទៅវិញមានតែមួយទី2ការអុជធូបចំនួន3សរសៃ គឺដើម្បីរំលឹកនឹកគុណនៃព្រះត្រៃរតន៍ទាំង3មានព្រះពុទ្ធព្រះធម៌និងព្រះសង្ឃមួយវិញទៀតគឺរំលឹកដល់គុណរបស់ព្រះទាំង3អង្គដែលលោកបានត្រាស់ដឹងជាសម្មាសម្ពុទ្ធនិងមួយទៀតតំណាងឲ្យសច្ចៈពិតនៅក្នុងលោកមានអនិច្ចំទុក្ខអនត្តាទី3ការអុជធូបចំនួន4សរសៃតំណាងឲ្យធាតុរបស់មនុស្សយើងមានធាតុទឹក ដីភ្លើងខ្យល់ទី4ការអុជធូបចំនួន5សរសៃគឺតំណាងឲ្យបញ្ចក្ខន្ធទាំង5រួមមានរូបវេទនាបញ្ញាសង្ខារនិងវិញ្ញាណម្យ៉ាងវិញទៀតការអុជធូប5សរសៃនេះក៏តំណាងឲ្យព្រះទាំង5ព្រះអង្គផងដែរទី5ការអុជធូបចំនួន8សរសៃគឺតំណាងឲ្យអត្ថង្គិកមៈដែលជាផ្លូវមួយធ្វើឲ្យ ដឹងនិងយល់ច្បាស់នៅអ្វីដែលជាធម៌ពិតយល់ពីភាពសច្ចៈពិតរបស់មនុស្សលោកជាផ្លូវនៅសេចក្តីរំលត់ទុក្ខហើយក៏អាចនាំទៅកាន់និព្វានជាដើមទី6ការអុជធូបចំនួន12សរសៃគឺដើម្បីរំលឹកនឹកទៅដល់គុណមេត្តាព្រោះមេត្តាតំណាងឲ្យគុណធម៌ទន់ខ្សោយជាមនុស្សស្រីដែលមានចិត្តទូទន់ចំពោះបុត្រាបុត្រីទាំងអស់ទី7ការអុជធូបចំនួន 21សរសៃគឺដើម្បីរំលឹកនឹកទៅដល់គុណបិតាប្រុសបិតាតំណាងឲ្យជាតិរឹងបានផ្ដល់កំណើតទៅដល់កូនមានក្តីស្រឡាញ់ចំពោះកូនប្រុសស្រីទាំងឡាយទី8ការអុជធូបចំនួន 38សរសៃគឺដើម្បីរំលឹកនឹកដល់គុណព្រះសម្មាសម្ពុទ្ធដែលព្រះអង្គបានត្រាស់សម្ដែងឲ្យពពួកមនុស្សទេវតាអិនព្រំយមយៈទាំងអស់បានយល់ដឹងនៅមង្គលទាំង 38 ប្រការ យ៉ាងណានៅក្នុងឱកាសបុណ្យចូលឆ្នាំថ្មីនេះNC Channel សូមក្រើនរំលឹកដល់បងប្អូនប្រជាពលរដ្ឋខ្មែរយើងមេត្តាប្រុងប្រយ័ត្នឲ្យបានខ្ពស់កុំអុជធូបចោលនៅក្នុងផ្ទះសូមជ្រើសរើសយកការអុជធូបឲ្យបានតិចតួចបំផុតដើម្បីបង្ការគ្រោះអគ្គិភ័យផ្សេងៗដែលអាចកើតមានជាយថាហេតុនៅក្នុងឱកាសបុណ្យចូលឆ្នាំថ្មីប្រពៃណីខ្មែរ សូមជួបតែសេចក្តីសុខសុភមង្គលនិងប្រកបដោយពុទ្ធពរទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីគ្លៀងគ្លាតឡើយដើម្បីទទួលបានព័ត៌មានផ្សេងៗថ្មីៗសូមប្រមិត្តចុច Subscribe ឬជាវនិងរូបកណ្ដឹងអរគុណសូមជម្រាបលា